រាជធានីភ្នំពេញនៅតែបន្តរកឃើញគ្រាប់បែកខ្នាតធំនៅឡើយទេ។រាជធានីភ្នំពេញដែលជាមជ្ឈមណ្ឌលស្នូលរបស់ប្រទេសនៅតែបន្តរកឃើញគ្រាប់បែកខ្នាតធំនៅឡើយ។នេះបើតាមការចែករំលែកនៅលើបណ្ដាញសង្គមរបស់លោកហេងរតនាអគ្គនាយកសីមានៅព្រឹកថ្ងៃទី14ខែមិថុនាឆ្នាំ2024លោកបានបញ្ជាក់ថាកាលពីម្សិលមិញនៅភូមិបឹងក្រើលសង្កាត់អឡោកខណ្ឌកំបូលរាជធានីភ្នំពេញអ្នកនេសាទត្រីក្នុងបឹងរណ្ដៅដីបានប្រទះឃើញគ្រាប់បែកខ្នាតធំមួយគ្រាប់ដោយស្មានថាត្រីលោកបានចែករំលែកថានឹកស្មានជាប់ត្រីធំបែរជាជាប់គ្រាប់បែកទម្លាក់ទៅលើជន្ហោះប្រភេទ MK82 មានស្អីប្រលឹងឡើងដល់ចុងសក់គ្រាប់បែក MK82 គឺជាប្រភេទគ្រាប់បែកទម្លាក់តាមយន្តហោះវាប្រហារពីអាកាសមកកាន់ផ្ទៃដីដែលមានទំហំ230គីឡូក្រាមគ្រាប់បែកនេះគឺជាប្រភេទអាវុធយុទ្ធភណ្ឌរបស់កងទ័ពអាមេរិកវាគឺជាគ្រាប់បែកធំសម្រាប់កម្ពុជាវាគឺជាគ្រាប់បែកតូចបំផុតមួយនៅក្នុងចំណោមគ្រាប់បែកដែលនៅក្នុងរង្វង់ប្រតិបត្តិការរបស់កងទ័ពអាមេរិកនាពេលបច្ចុប្បន្នមកដល់បច្ចុប្បន្ននេះគ្រាប់បែកប្រភេទ MK82 គឺអូសាររកឃើញជាងគេនៅក្នុងចំណោមគ្រាប់បែកពេលលើអាកាសដែលសហរដ្ឋអាមេរិកបានប្រើប្រាស់កាលពីសម័យសង្គ្រាមនៅឥណ្ឌូចិនជាពិសេសនៅក្នុងប្រទេសកម្ពុជាសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ។